បាទគោរពជម្រាបសួរបងប្អូនបាទតាមសន្យាដែលបងប្អូនចង់បានឲ្យខាងខ្ញុំនឹងជួយរោគឧបករណ៍ដែលテសទឹកនោមកោសម្រាប់កោផើមច្រានច្រានថ្ងៃច្រានខែបាទនេះជាឧបករណ៍សម្រាប់បណិទទឹកនោមកោដែលយើងអាចធ្វើបានចាប់ពីកោផើម28ថ្ងៃឡើងតទៅអញ្ចឹងកម្រិតជឿជាក់លហូតដល់99%ដែលយើងធ្វើテសទៅលើឈាមរបស់កោនៅក្នុងកលកតុយបាទអញ្ចឹងនៅក្នុងកញ្ចប់ឧបករណ៍របស់យើងគឺហែកមកគឺមានសមរិយគ្រប់គ្រាន់សម្រាប់យើងធ្វើテសបានតែម្ដងអញ្ចឹងយើងអាច ពើនៅតាមកិច្ចអធានតាមកសិដ្ឋាននេះបានបាទមិនបាច់ចាំឧបករណ៍ជំនួយបន្ថែមទេដោយយើងបូមឈាមលកគល់កតុយនេះបាទបន្ទាប់មកគឺយើងរក្សាវាទុករយៈពេល2ម៉ោងឈាមនឹងរងបាទវារងចុះទៅនៅសល់ទឹកថ្លាថ្លានៅខាងលើឈាមហ្នឹងគឺយើងប្រើឧបករណ៍មួយទៀតសម្រាប់បឺតយកសមាសធាតុថ្លាថ្លាហ្នឹងបាទយកមកបតទៅលើឧបករណ៍ធួតទេស្ទឹកដំណោមរបស់យើងហ្នឹង បាទអញ្ចឹងនេះគឺជាឧបករណ៍ដូចទៅនឹងឧបករណ៍ដែលテテទឹកនោមថ្ងៃលើកមុនដែរបាទប៉ុន្តែនេះគឺជាឧបករណ៍ដែលយើងテទៅលើឈាមវាខុសគ្នាត្រង់ចំណុចហ្នឹងហើយនេះគឺជាឧបករណ៍សម្រាប់テទៅលើកោផើមចរានខែបាទវានឹងចេញលទ្ធផលក្រោយការបតក់នៅសារធាតុផ្លាហ្នឹងរយៈពេលប្រាំនាទីក្រោយបាទហើយនឹងយើងនឹងមើលឃើញលទ្ធផលដូចដែលលទ្ធផលយើងធ្វើテកាលពីធ្វើテទឹកនោមអញ្ចឹងបាទរយៈពេល15នាទីក្រោយយើងនឹងឃើញលទ្ធផលបាទ តែ enggak បពីកំនុះបច្ចៈថាផើមនិងមួយកំនុះបច្ចៈថាមិនផើមបាទអរគុណច្រើនមកម៉ែបងប្អូន